ព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រកំពូលដែលសោយរាជ្យពីឆ្នាំ1181រហូតដល់ឆ្នាំ1218ព្រះបាទជ័យវរ្ម័នទី7បានវាកំចាត់ពួកចាមឲ្យចេញអស់ពីអង្គរនិងបានកសាងប្រទេសជាតិឲ្យរីកចម្រើនរុងរឿងលើគ្រប់វិស័យធ្វើឲ្យអរិយធម៌ខ្មែរឡើងដល់កម្រិតកំពូលព្រះអង្គជាស្ដេចចម្បាំងការប្រយុទ្ធរំដោះទឹកដីត្រូវការរយៈពេល4ឆ្នាំក្សត្រជ័យវរធនដឹកនាំទ័ពប្រយុទ្ធយ៉ាងស្វិតស្វាញប្រឆាំងកងទ័ពចាមឈ្លានពានហើយបានទទួលជ័យជំនះជាបន្តបន្ទាប់នៅទីបំផុតព្រះអង្គបានទទួលជោគជ័យជាស្ថាពរលើពួកចាមក្នុងចម្បាំងជើងទឹកនៅលើបឹងទន្លេសាបប្រទេសកម្ពុជាបានត្រូវរំដោះមកវិញព្រះអង្គបានទទួលរាជាភិសេកឡើងសោយរាជនៅអង្គរក្នុងជំនមេយុ56វស្សាដោយមានព្រះនាមថាព្រះបាទជ័យវរ្ម័នទី7បន្ទាប់មកព្រះរាជាណាចក្រកម្ពុជាក៏បានស្គាល់ភាពចម្រិតចម្រើនរុងរឿងស្ដេចអង្គនេះមានព្រះជាយានាមជ័យទេវីស្វាមីនិងមហេសីស្រឡាញ់គ្នាណាស់ហើយមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាដូចគ្នាបន្ទាប់ពីព្រះនាងជ័យទេវីសុគតទៅព្រះរាជាក៏រៀបអភិសេកជាមួយព្រះនាងឥន្ទ្រទេវីដែលត្រូវជាបងស្រីបង្កើតរបស់ព្រះនាងជ័យទេវីព្រះនាងឥន្ទ្រទេវីជាស្ត្រីអ្នកប្រាជ្ញមានវប្បធម៌ខ្ពង់ខ្ពស់និងជាអ្នកមានចំណេះវិជ្ជាជ្រៅជ្រះខាងទស្សនវិជ្ជាព្រះនាងជាសាស្ត្រាចារ្យនៅក្នុងវត្តពុទ្ធសាសនាមួយហើយបានកសាងសាលាចារឹកភិមានអាកាសដែលនិយាយពីជីវប្រវត្តិរបស់ស្ដេចជ័យវរ្ម័នទី7ព្រះបាទជ័យវរ្ម័នទី7មានមន្ត្រីល្អល្អនិងស្មោះត្រង់ជាច្រើនរូបរួមទាំងស្ដេចចាមឈ្មោះវុធ្យានន្ទផងនៅរោងចាមបំរើគឺដោយស្វាមីភក្ត្ររបស់ពួកគេទាំងអស់នោះហើយទើបព្រះអង្គអាចស្ដារនិងកសាងប្រទេសជាតិឡើងវិញបានចំពោះពួកចាមដែលបានចូលមកឈ្លានពានបំផ្លិចបំផ្លាញនិងកាន់កាប់ក្រុងអង្គរក្នុងឆ្នាំ1177នោះព្រះបាទជ័យវរ្ម័នទី7សម្រេចថានឹងធ្វើការសងសឹកវិញឲ្យបានជាច្រើនឆ្នាំមកហើយទ្រង់បានគង់នៅដោយស្ងៀមស្ងាត់និងអត់ធន់ឥឡូវដល់ពេលព្រះអង្គចេញវាយលុកហើយជាដំបូងព្រះអង្គទ្រង់បានធ្វើឲ្យប្រទេសដៃវៀតនៅអព្យាក្រឹតបន្តមកទៀតទ្រង់បញ្ជូនទ័ពក្រោមបញ្ជាចាមឈ្មោះវិជានុនឲ្យទៅវាយយកនគរចម្ប៉ាទ័ពខ្មែរវាយយកបានក្រុងវិជ័យដែលជារាជធានីនគរចម្ប៉ាព្រះអង្គលើកព្រះអង្គម្ចាស់អិនឲ្យសោយរាជនៅក្រុងវិជ័យក្រោយមកពួកចាមនៅវិជ័យបះបោឡើងវិជានុនបង្ក្រាបបានរួចមានគំនិតក្បត់ហើយប្រកាសខ្លួនឯងជាស្ដេចនគរចម្ប៉ាទាំងមូលដោយពុំអាចអូសទាញវិធានុនឲ្យមកនៅក្រោមអវាទរបស់ទ្រង់បានព្រះបាទជ័យវរ្ម័នទី7ក៏បញ្ជូនទ័ពឲ្យទៅកំចាត់វិធានុនចោលបន្ទាប់មកនគរចម្ប៉ាក្លាយជាអាណាខេត្តខ្មែរអស់រយៈពេលប្រមាណ17ឆ្នាំនៅគ្រិស្តសករាជ1207ព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យស្ដេចចាមមួយអង្គទៀតនាមអង្គសរាជលើកទ័ពទៅវាយប្រទេសដៃវៀតទៀតក្នុងរាជព្រះអង្គចក្រភពខ្មែរមានវិសាលភាពធំធេងខ្លាំងណាស់ក្នុងសឹកសង្គ្រាមទាំងអស់ព្រះបាទជ័យវរ្ម័នទី7បានប្រកាន់យុគភាពតឹងរឹងមោះមុតផងនឹងការសម្ដោសអធិស្ស្រ័យផងចំពោះអ្នកចាញ់ចំពោះមនុស្សគ្រប់រូបព្រះអង្គមានចិត្តស្រឡាញ់និងអាណិតអាសូរដោយយោងតាមគុណធម៌ចម្បងរបស់ព្រះពុទ្ធសាសនាគឺមេត្តាធម៌ព្រះអង្គជាស្ដេចពុទ្ធសាសនិកដ៏ឆ្នើមព្រះបាទជ័យវរ្ម័នទី7ជាមហាក្សត្រកាន់ព្រះពុទ្ធសាសនាមហាយានយ៉ាងភ្ជាប់ភ្ជួនព្រះអង្គតែមានសេចក្តីមេត្តាករុណាតាមការព្រានប្រដៅរបស់ព្រះពុទ្ធនេះគឺជាគុណធម៌ដែលព្រះរាជាត្រូវមានដើម្បីបំពេញរាជកិច្ចព្រះអង្គតែងគិតដល់ប្រជារាស្ត្រដែលមានក្តីលំបាកព្រះអង្គក៏បានឲ្យគេសាងសង់មន្ទីរពេទ្យជាច្រើននៅទូទាំងប្រទេសសិលាចារឹកមួយប្រាប់ថាមន្ទីរពេទ្យទាំងអស់មានចំនួន102កន្លែងមន្ទីរពេទ្យទាំងនោះមានថ្នាំសង្កូវគ្រប់គ្រាន់ព្រមទាំងមានគ្រូឱសថបុរាណជំនាញជាច្រើនអ្នកទៀតផងសម្រាប់ទទួលការព្យាបាលអ្នកជំងឺគ្រប់ស្រទាប់វណ្ណៈព្រះបាទជ័យវរ្ម័នទី7បានបញ្ជាឲ្យលើកផ្លូវថ្នល់ជាច្រើនខ្វាត់ខ្វែងពាសពេញផ្ទៃប្រទេសពិសេសពីអង្គរទៅភីម៉ៃ
ពីម៉ៃសពថ្ងៃស្ថិតនៅក្នុងទឹកដីថៃនិងពីអង្គរទៅចម្ប៉ាលើពីនេះនៅមានស្ពានធំធំព្រមទាំងសាលាសំណាក់ជាច្រើនសម្រាប់អ្នកដំណើរនិងចំនួន121ស្ថិតនៅហូហែតាមផ្លូវធំធំគ្លៀតគ្នាពី1ទៅ1ប្រហែល2 12ទៅ15គីឡូម៉ែត្រគឺស្មើនឹងចម្ងាយផ្លូវដើរដែលអ្នកថ្មើរជើងអាចដើរបានក្នុងរយៈពេល4ទៅ5ម៉ោងនៅសាលាសំណាក់ទាំងនោះអ្នកដំណើរអាចចម្អិនអាហារហូបចុកនិងសម្រាកនៅពេលយប់ព្រះបាទជ័យវរ្ម័នទី2មានសន្តានចិត្តបុណ្យនិងគោរពចំពោះមាតាបិតាព្រះអង្គណាស់ដើម្បីឧទ្ទិសដល់វិញ្ញាណខន្ធអ្នកមានគុណទាំងទ្វេព្រះអង្គបានឲ្យគេកសាងប្រាសាទនិងវត្តអារាមជាច្រើនប្រាសាទតាព្រំឧទ្ទិសចំពោះព្រះមាតាឯប្រាសាទព្រះខន្ធថ្វាយដល់ព្រះបិតាតាមការត្រាប្រណីដែលជាគុណធម៌មួយទៀតនៃព្រះពុទ្ធសាសនាបានបើកឲ្យព្រះអង្គរក្សាទុកមុខងារសំខាន់សំខាន់ដល់ពួកព្រាហ្មណ៍ពួកព្រាហ្មណ៍បន្តរស់នៅក្នុងរាជវាំងទៅនៅទទួលការរាប់អាននិងនៅមានឋានៈជាវីរជនចាំបាច់ខានមិនបានក្នុងការរៀបចំពិធីតាមបែបសាសនាព្រាហ្មណ៍ព្រាហ្មណ៍ខ្លះបានធ្វើដំណើរមកពីទីឆ្ងាយដើម្បីមកសុំបម្រើព្រះអង្គព្រះអង្គមានចិត្តល្អស្រឡាញ់ប្រជារាស្ត្រមានការរំជួលចិត្តចំពោះទុក្ខលំបាកនិងសេចក្តីឈឺចាប់របស់ប្រជារាស្ត្រសិលាចារឹកនៅមន្ទីរពេទ្យរបស់ព្រះអង្គចែងថាជំងឺរបស់ប្រជារាស្ត្រធ្វើឲ្យព្រះអង្គឈឺចាប់ជាងជំងឺផ្ទាល់ខ្លួនរបស់ព្រះអង្គទៅទៀតព្រះបាទជ័យវរ្ម័នទី7គឺជាស្ដេចស្ថាបនិកព្រះបាទជ័យវរ្ម័នទី7ជាស្ដេចកសាងសមិទ្ធផលច្រើនជាងគេបំផុតរាជធានីអង្គរបានត្រូវរៀបចំឡើងវិញក្រោយពីពួកចាមបានចូលលុកលុយនិងបំផ្លិចបំផ្លាញព្រះអង្គកសាងកំពែងថ្មហ៊ុំព័ទ្ធអង្គរធំដែលមានរាង4ជ្រុងស្មើប្រវែង3គីឡូម៉ែត្រនិងកម្ពស់8ម៉ែត្រក្នុងមួយជ្រុងមួយជ្រុងអង្គរធំមានខ្លោងទ្វារ4បែរទៅរកទិសទាំង4និងមានខ្លោងទ្វារទី5ហៅថាទ្វារជ័យដែលចេញទៅជ្រុងខាងកើតដូចរាជធានីខ្មែរឯទៀតឯទៀតដែរទីក្រុងនេះមានគូទឹកព័ទ្ធជុំវិញស្ពានហាដែលឆ្លងចូលគូទឹកទៅកាន់ប្រាសាទមានរូបទេវតានិងអសុរៈទីនេះធ្វើជាព្រាត់នៅអមសងខាងភ្នំអខៃរបស់ព្រះបាទយសោវរ្ម័នទី1លែងជាចំណុចកណ្ដាលនៃរាជធានីទៀតហើយនៅកណ្ដាលបរិវេណថ្មីនេះទ្រង់សាងសង់ប្រាសាទបាយ័នដើម្បីឧទ្ទិសចំពោះព្រះពុទ្ធសាសនាមហាយានបាយ័នមានប្រាង្គសរុប54នៅគ្រប់ជាន់ថ្នាក់ប្រាង្គនីមួយៗមានមុខ4ប្រកបដោយស្នាមញញឹមឯនៅតាមថែវមានចម្លាក់បង្ហាញពីមនុស្សប្រុសស្រីសម័យនោះកំពុងធ្វើការក្នុងជីវិតប្រចាំថ្ងៃបម្រើស្ដេចឬធ្វើសង្គ្រាមឡាប្រាសាទបាយ័នជាស្នូលនៅចំកណ្ដាលទីក្រុងមិនឆ្ងាយពីទីនេះប៉ុន្មានមានប្រាសាទបាពួនបន្តទៅមុខមានព្រះរាជវាំងចាស់លម្អដោយព្រះលានចូលដំរីនិងព្រះលានស្ដេចកំឡុងហើយនៅជិតនោះដែរមានប៉មទាំង12នៃប្រាសាទស៊ូព្រាត់នៅជុំវិញទីក្រុងព្រះបាទជ័យវរ្ម័នទី7បានបន្សល់ទុកស្នាព្រះហស្តជាច្រើនសម្រាប់កូនចៅជំនាន់ក្រោយដូចជាប្រាសាទតាព្រំប្រាសាទព្រះខាន់ប្រាសាទបន្ទាយក្ដីដែលមានស្រះស្រង់នៅពីខាងមុខប្រាសាទនិពន្ធនៅកណ្ដាលអាងទឹកតាសោមក្រលគោប៉ុន្តែមហាក្សត្រអង្គនេះមិនត្រឹមតែតុបតែងលម្អរាជធានីប៉ុណ្ណោះទេទ្រង់បានកសាងសំណង់ជាច្រើនទៀតនៅពាសពេញប្រទេសប្រាសាទវត្តនគរក្នុងខេត្តកំពង់ចាមប្រាសាទតាព្រំទន្លេបាគីបាទីប្រាសាទបន្ទាយឆ្មារនៅក្នុងខេត្តបន្ទាយមានជ័យនិងប្រាសាទផ្សេងៗជាច្រើនទៀតដែលសពថ្ងៃស្ថិតនៅក្នុងទឹកដីប្រទេសថៃការកសាងប្រាសាទបន្ទាយឆ្មារដែលមានចម្លាក់ល្អប្រណិតប្រហែលជាត្រូវប្រើពលករប្រមាណ 44,000 នាក់ឲ្យធ្វើការ8ឆ្នាំនិងជាងចម្លាក់ប្រមាណ 10,000 នាក់ឲ្យធ្វើសំតោប្រមាណ 1,000 នាក់ឲ្យធ្វើការរយៈពេល20ឆ្នាំតាមការប៉ាន់ស្មានរបស់លោកស.វ.ទ.ទ្រង់បានកសាងប្រាសាទជាច្រើនបន្ថែមទៅលើស្នាព្រះហស្តដ៏ធំធេងរបស់មហាក្សត្រមុនដើម្បីប្រទានដល់មនុស្សជាតិទាំងមូលនៅអរិយធម៌ដ៏រុងរឿងមួយក្នុងចំណោមអរិយធម៌ដ៏រុងរឿងដទៃទៀតនៃពិភពលោកដែលបានស្គាល់បាទសូមអរគុណ